Lok Fidel Castro kecil beda pada waktu iba, dan ban deng non protein ni, orang yang pesai seperambun cenam, kecap tang pi cenam mui puan praboroi ha seperambun, dan cenam pi puan prambai, kerai kemcat lok Fong Sangsko Batiska, dan cia protein ni terpadai pelaga. Kerau menukum pi cia Mak Lenin, dan cia nak cia ni yom kui iba merup, lok Castro ke ban kalai tu cia akak leka tiga timui ke Tomopot, rebah kena pak komunik kui iba, dan cia kena pak kan amnaik ni kenong protein ni pengdai. Castro គឺជាវរៈបុរសម្នាក់ដែលបានផ្ដល់នៅក្តីសង្ឃឹមជាថ្មីដល់ប្រជាពលរដ្ឋគុយបាដោយបានកំចាត់ប្រធានាធិបតីផ្ដាច់ការគឺបាទីស្កានៅឆ្នាំ1978បន្ទាប់ពីបានក្លាយទៅជាអ្នកដឹកនាំប្រទេសកាស្ត្រូថែមទាំងបានជួយអភិវឌ្ឍប្រទេសបានល្អជាងលោកបាទីស្កាដោយធ្វើនយោបាយអព្យាក្រឹតមិនចូលបក្សសម្ព័ន្ធមានផែនការដឹកនាំប្រទេសត្រឹមត្រូវតាមរយៈការធ្វើបដិវត្តន៍ទាំងនយោបាយសេដ្ឋកិច្ចនិងសង្គមទៀតផង ហ្វីដែលកាស្ត្រូកើតនៅថ្ងៃទី13ខែសីហាឆ្នាំ1926នៅក្នុងភូមិតូចមួយនៅក្នុងខេត្តអូរៀនប្រទេសគុយបានៅក្នុងគ្រួសារអន្តោប្រវេសន៍ជនជាតិអេស្ប៉ាញដែលជាគ្រួសារកសិករមានជីវភាពធូរធារមួយលោកជាមនុស្សឆ្វេងនិយមដែលប្រឆាំងនឹងរដ្ឋាភិបាលនិងបានដើរតាមមនោគមវិជ្ជាម៉ាក់លេនីនខណៈពេលដែលលោកកំពុងសិក្សាផ្នែកច្បាប់នៅឯសាកលវិទ្យាល័យហាវ៉ាណាដែលជាសាកលវិទ្យាល័យដ៏ល្បីនៅក្នុងរដ្ឋធានីនៃប្រទេសគ
ដែលប្រឆាំងនឹងពួកស្ដាំនិយមរបស់រដ្ឋាភិបាលនៅក្នុងសាធារណរដ្ឋដូមីនីកិននិងកូឡុំប៊ី Castro មានគម្រោងផ្ដួលរំលំរដ្ឋាភិបាលរបស់ប្រធានាធិបតីផ្ដាច់ការ Batista ដោយធ្វើការបះបោរមួយនៅក្នុងតំបន់ Moncada Barra ប៉ុន្តែទទួលបរាជ័យវិញការបរាជ័យនេះធ្វើឲ្យលោកត្រូវបានចាប់ខ្លួននិងត្រូវបានអាជ្ញាធររបស់លោក Batista ផ្ដន្ទាទោសដាក់ពន្ធនាគាររយៈពេល30ឆ្នាំទោះជាយ៉ាងណាបន្ទាប់ពីជាប់គុកបានមួយឆ្នាំលោកត្រូវបានទទួលការលើកលែងទោសវិញក្រោយមានសេរីភាពវិញ Castro បានធ្វើដំណើរទៅកាន់ប្រទេសមេស៊ីកូហើយប្រកាសបង្កើតក្រុមបដិវត្តន៍មួយដែលមានឈ្មោះថាការរើបំរាស់នៅថ្ងៃទី26ខែកក្កដាជាមួយនឹងប្អូនប្រុសរបស់លោកឈ្មោះថា Raul Castro និងលោក Ernesto Che Guevara ដែលជាអ្នកដើរតាមមនោគមវិជ្ជា Marxism ដូចគ្នាបរិះទាំង3រូបនេះបានចំណាយពេលរួមគ្នាអស់រយៈពេល3ឆ្នាំដើម្បីបង្កើតតបប្រៃនៅក្នុងការវាយផ្ដួលរំលំលោក Batista នៅឆ្នាំ1959លោក Castro បានចូលមកក្នុងប្រទេសគុយបាវិញដែលមានគ្នាត្រឹមតែ7នាក់និងអាវុធ7ដើមតែប៉ុណ្ណោះទោះជាយ៉ាងនេះក្តីលោកបានអូសទាញប្រជាពលរដ្ឋឲ្យចូលរួមគម្រោងផ្ដួលរំលំរដ្ឋបាលផ្ដាច់ការរបស់លោក Batista រហូតទាល់តែទទួលជោគជ័យនៅក្នុងឆ្នាំដដែលនោះបន្ទាប់ពីដើរតួនាទីយ៉ាងធំនៅក្នុងការផ្ដួលរំលំរដ្ឋបាលលោក Batista លោក Castro បានក្តោបក្តាប់ទាំងអស់រួមទាំងអំណាចយោធានិងនយោបាយរបស់គុយបាទាំងមូលក្នុងនាមជានាយករដ្ឋមន្ត្រីតែម្ដងក្នុងនាមជាប្រទេសស្ថិតមួយនៅក្នុងប្លុកកុម្មុយនីរបស់សហភាពសូវៀតលោក Castro តែងតែត្រូវបានសហរដ្ឋអាមេរិករំខានការដឹកនាំនិងចង់ផ្ដួលរំលំរបបដឹកនាំរបស់លោកមិនលោះពេលសោះឡើយហើយអាមេរិកព្រមទាំងបានកាត់ផ្ដាច់ការទូតជាមួយគុយបាថែមទៀតផងយោងតាមសារព័ត៌មាន The Guardian និង Wikipedia បានសរសេរថាអាមេរិកបានប៉ុនប៉ងធ្វើឃាតលោក Castro រហូតដល់ចំនួន638ដងឯណោះប៉ុន្តែមិនបានសម្រេចនោះដែរក្នុងនោះដើម្បីផ្ដួលរំលំលោក Castro គេឃើញអាមេរិករៀបចំគម្រោងសំខាន់ៗចំនួន3រួមមានការបង្កើតទីភ្នាក់ងារធ្វើឃាតការរាំងខ្ទប់ផ្នែកសេដ្ឋកិច្ចនិងការវាយប្រហារលើឈូងសមុទ្រជ្រូកនៅឆ្នាំ1961ឆ្លើយតបនឹងការប៉ុនប៉ងរបស់សហរដ្ឋអាមេរិកលោក Castro បានទៅចាប់ដៃជាមួយសហភាពសូវៀតកាន់តែខ្លាំងទៅនិងថែមទាំងអនុញ្ញាតឲ្យសហភាពសូវៀតដាក់អាវុធនុយក្លេអ៊ែរនៅដែនកោះរបស់ខ្លួនដែលមានប្រវែងជាង100គីឡូម៉ែត្រតែប៉ុណ្ណោះពីទឹក
đây Amrik. Cả đã ở vật nuôi khá lệ ế khá nông chân năm 1962 nơi lượng đàn cọc quỷ bà ní. Mình trâm tại ai cả phía rõ thật bát rồi bà lục Castro bà nụ tế. Bọn tay thêm tặng ách thua ở Sô Viết nghề tục tốt nâng sẵn kìm trò trẻ cho môi xã hà rọt Amrik phong đại. Đói xa chùm non Castro, mình xếp cục Amrik. Amrik nơi tại bần tọt đã tòa nạ cắm sẽ tất cách lừa quỷ bà rõ hồn mực đó sắp thằng ngày ní. Castro bàn thua cầm nai tùm rộng quỷ bá ở tỷ trí rõ sân công này dũng, trong ca cực rộng rồi bà cả nạp bạc công mình đi tại mặt đầu, nâng bỏ cánh nơi các đường nòm tạm từ sự đánh mắt lên nịt. Của chương trình phong đại thá, tạm ra giá cầm nai tùm rộng bà tế bàm đi, miền tại quỷ bá bàn nọ đã bàn thua môn kế, bà rộp tại bà tế sẽ thật nơi ở thờ cố bách hàng lệch. Cả riêng trong cơ nội dụng bài xét tư cách nâng vi xây sốc khá phí bá nâng vi xây ổng rũng, trở bàn sẽ thật nơi trong ca cực rộng rồi bà rộp dàng dục trật tục đặng bóng phật. ចម្ពោះកិច្ចការបរទេសកាស្ត្រូគ្រប់គ្រងក្រុមបដិវត្តន៍ដែលប្រឆាំងនឹងរបបចក្រពត្តិនិយមហើយលោកក៏គ្រប់គ្រងដែរនៅគ្រប់ការបង្ការរបបដឹកនាំតាមបែបម៉ាលីនីននៅប្រទេសឈីលីតាមរយៈការបញ្ជូននៅកងទ័ពទៅជួយសម្ព័ន្ធមិត្តក៏ដូចជាការបញ្ជូននៅក្រុមវិជ្ជាសាស្ត្រក្រៅប្រទេសផងដែរ សកម្មភាពទាំងនេះគប់សំនឹងការដឹកនាំរបស់ខ្លួនលូកាស្ត្រូដែលប្រកាន់យកចលនាបញ្ចូលបកសម្ព័ន្ធពីឆ្នាំ1961ដល់ឆ្នាំ1968ធ្វើឲ្យប្រទេសគុយបាបានលេចធ្លោកាន់តែខ្លាំងឡើងនៅលើឆាកអន្តរជាតិនៅឆ្នាំ1961ក្រោយពីសហភាពសូវៀតដួលរលំទៅគុយបាបានបាត់បង់បង្អែកសេដ្ឋកិច្ចប៉ុន្តែលូកាស្ត្រូនៅតែអាចទប់សេដ្ឋកិច្ចខ្លួនជាប់ដោយបានដឹកនាំគុយបាឆ្លងកាត់នៅវិបត្តិសេដ្ឋកិច្ចដ៏ធំមួយដែលមាន ឆ្នាំ2000លូកាស្ត្រូបានពង្រីកសម្ព័ន្ធភាពទៅអាមេរិកឡាទីនរួមមានជាមួយនឹងអតីតប្រធានាធិបតីវេនេស៊ុយអេឡាគឺលោកអ៊ូហ្គោសាវេសនិងចូលរួមចុះហត្ថលេខាធ្វើជាសមាជិករបស់អង្គការអន្តររដ្ឋាភិបាល ALBA ផងដែរនៅឆ្នាំ2006លូកាស្ត្រូបានផ្ទេរតំណែងទៅឲ្យប្អូនប្រុសរបស់លោកដែលជាអនុប្រធានាធិបតីនៅក្នុងការកាន់កាប់រដ្ឋាភិបាលជំនួសវិញគួរកត់សម្គាល់ផងដែរថាលោករ៉ាអ៊ូកាស្ត្រូ អូនប្រុសរបស់លោកហ្វីដែលកាស្ត្រូត្រូវបានសភាជាតិបោះឆ្នោតឲ្យក្លាយទៅជាប្រធានាធិបតីនៅឆ្នាំ2007គឺពីឆ្នាំបន្ទាប់ពីបងប្រទេសដំណែងឲ្យដឹកនាំប្រទេសក្នុងនាមជាប្រមុខរដ្ឋដែលកាន់ដំណែងយូរជាងគេបំផុតនៅសតវត្សទី20និងទី21ពោលចាប់តាំងពីឆ្នាំ1958ដល់ឆ្នាំ2007លោកកាស្ត្រូត្រូវបានគេបញ្ចេញមតិផ្ទុយគ្នាពីប្រជាជនជុំវិញពិភពលោកប៉ុន្តែប្រជាជនលោកមួយភាគធំនិងអ្នកគ្រប់គ្រងរបស់លោកបានចាត់ទុក ថាគាត់គឺជាជើងឯកនៃសង្គមនិយមនិងប្រឆាំងនឹងរបបចក្រពត្តិនិយមខណៈដែលលោកជាមនុស្សម្នាក់ដែលបានជួយឲ្យមានកំណើនសេដ្ឋកិច្ចនិងបង្កើតនូវយុត្តិធម៌សង្គមបានល្អនិងជាពិសេសធានាឯករាជ្យភាពរបស់គុយបាពីអនុត្តរភាពរបស់សហរដ្ឋអាមេរិក ចំណែកឯក្រុមអ្នករិះគន់វិញបានចាត់ទុកថាលោកគឺជាជនផ្ដាច់ការមួយរូបដែលបានរំលោភសិទ្ធិមនុស្សនិងធ្វើឲ្យសេដ្ឋកិច្ចមិនដំណើរការល្អទោះជាយ៉ាងនេះក្តីការតស៊ូនៅក្នុងជីវិតរបស់លោកកាស្ត្រូលោកត្រូវបានគេផ្ដល់រង្វាន់អន្តរជាតិជាច្រើននិងមានឥទ្ធិពលយ៉ាងខ្លាំងទៅលើបុគ្គលនិងក្រុមផ្សេងៗគ្នានៅទូទាំងពិភពលោកផងដែរ សូមបញ្ជាក់ផងដែរថាលោកហ្វីដែលកាស្ត្រូបានស្លាប់នៅក្នុងជនមីយុកៅសិបឆ្នាំដោយជារាពាធកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2016